ចង់និយាយថាផ្ដាំទៅផងមួយចំនួនពេលដែលឆ្លាញ់គេតាមគេស្អិតដូចទាំងម៉ែចាំខលតែគេ24ម៉ោងដល់តែពេលបានឆ្លាញ់បានអីហើយមួយថ្ងៃវាមិនដាច់តែមកដែរអាផ្ទះបាញ់ចង់និយាយថាផ្ដាំទៅផងមួយចំនួនពេលដែលឆ្លាញ់គេតាមគេស្អិតដូចទាំងម៉ែចាំខលតែគេ24ម៉ោងដល់តែពេលបានឆ្លាញ់បានអីហើយមួយថ្ងៃវាមិនដាច់តែមកដែរអាផ្ទះបាញ់